បាទជំរាបសួរពុកម៉ែបងប្អូនអ្នកគ្នាហ្នឹងហើយសម្រាប់អឺបងប្អូនដែលប្រើ Facebook ណាអញ្ចឹងថ្ងៃនេះ Facebook ប្រហែលជាគាត់ update ថ្មីអីមួយទៀតហើយបានពេលខ្លះ chat យើងចូលបានទេនេះយើងនិយាយចូលបានបងប្អូនមិនមែនពេលខ្លះចូលបានហ្មងអញ្ចឹងអឺសម្រាប់បងប្អូនដែលមានបញ្ហាដូចនេះអីយើងកុំអាធ្វើឲ្យសោះភាសានេះយើងមិនមែនជាកំហុសបច្ចេកទេសរបស់យើងទេគឺខាងអឺខាង Facebook អឺខាង Facebook បងប្អូនហ្នឹងហើយសម្រាប់អានេះជាធម្មតាជាងចូលបានប៉ុន្តែសម្រាប់ថ្ងៃនេះចូលបានដល់គ្នាបងប្អូនអញ្ចឹងបងប្អូនវាយ password ត្រូវក៏វាអត់ឲ្យ login ចូលដែរបងប្អូនមានតែរងចាំពេលដែលវាធ្វើការ update ចប់ឬក៏អីយើងអត់ដឹងណាអញ្ចឹងបងប្អូនយើងមានបងប្អូនសួរច្រើនហើយថាថៃបានថ្ងៃហ្នឹងអឺ chat យើងចូលអត់បានអញ្ចឹងធម្មតាយើងគ្រប់តែគ្នាទេអញ្ចឹងចាំមើលស្អែកទៅហ្នឹងបងបើ app ដូចជាអត់អីហ្នឹងបងប៉ុន្តែ app ខ្លះគោ log in ចូលបានហ្នឹងបងប្អូនកន្លែង Facebook ហ្នឹងហើយអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណេះហើយបងប្អូនដែលចូលបានយើងចាំមើលស្អែកឬក៏24ម៉ោងសិនទៅចាំយើងគិតទៀតអរគុណបងប្អូនហើយថ្ងៃនេះយើងថ្ងៃទីប៉ុន្មានបងប្អូនទី12បងប្អូនអញ្ចឹងទី12ខែ6អញ្ចឹងនេះថ្ងៃខែនេះអញ្ចឹងអឺយើង log in ចូលអត់បានទាំងអស់គ្នាបងប្អូនមិនមែនតែបងប្អូនមិនមែនតែអឺបងបងប្អូនទេគឺមានន័យថាទាំងអស់គ្នាអញ្ចឹងយើងមានចាំមើលស្អែកឬចាំ24ម៉ោងសិនអរគុណ។